นโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะตังอะระหะติโกนะสังยัตตังปุตตังสรสานนะเมียมิตังจะปุตตังอิเมสการะอภิปอยเจยมิตังสวกหาตาติโกนะสังยัตตังธัมมังสรสานนะเมียมิตังจะธัมมังอิเมการะเรอภิปอยเจยมิตังสุปฏิปันนาติกุณสังยัตตังสังฆังสระสานนะเมียมิตังจะสังฆังอิเมสะการะเรอภิปอยเจยมิโดยอนุภิปในกิริยานนะมาสกาตวายปังกรมสมอ้อยกำจัดบองนៅឧបตรบទាំងឡាយទាំងពួងទាំងសក្តីអន្តរាយទាំងឡាយជាអត់លេខក៏ចូលឲ្យវិន័យទៅកុំបីមានសេសឡើយគ្រប់អញ្ញាតាំងចេតនាសមាទានសល់ដូចតទៅឧកាសៈមៈយ៉ាងបហន្តីវិសង្ឃវិសង្ឃរកណតយៈเตสารเนนนะสหปัญจศีลานิยจามะตุเตยัมเปมะยังปันเตวิสงวิสงระกันนตายะเตสารเนนนะสหปัญจศีลานิยจามะตะเตยัมเปมะยังปันเตวิสงวิสงระกันนตายะเตสารเนนนะสหปัญจศีลานิยจามะนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะพุทธังสรณังกัจฉามิพุทธังสรณังกัจฉามิธัมมังสรณังกัจฉามิธัมมังสรณังกัจฉามิสังฆังสรณังกัจฉามิสังฆังสรณัง
គជ្ជាមិទុតិយំពេពុទ្ធังសរណังគជ្ជាមិទុតិយំពេពុទ្ធังសរណังគជ្ជាមិទុតិយំពេតហមមំសរណังគជ្ជាមិទុតិយំពេតហមមំសរណังគជ្ជាមិទុតិយំពេសង្ឃังសរណังគជ្ជាមិទុតិយំពេសង្ឃังសរណังគជ្ជាមិតតិយំពេពុទ្ធังសរណังគជ្ជាមិតតិយំពេពុទ្ធังសរណังគជ្ជាមិតតិយំពេតហមមំសរណังគជ្ជាមិតតិយំពេតហមមំសរណังគជ្ជាតតិយំពេសង្ឃังសរណังគជ្ជាមិតតិយំពេសង្ឃังសរណังគជ្ជាទេសរណគហណังបរិបុណังអាមិហហន្តេតានាតិបាតាវេរមណីសក្កហាបតังសមាទិយាមិតានាតិបាតាវេរមណីសក្កហាបតังសមាទិយាមិតនិទានិវេរមណីសក្កហាបតังសមាទិយាមិអតិនិទានិវេរមណីសក្កហាបតังសមាទិយាកាមេសុមិច្ឆាចារាវេរមណីសក្កហាបតังសមាទិយាមិកាមេសុមិច្ឆាចារាវេរមណីសក្កហាបតังសមាទិយាមុសាវាទាវេរមណីសក្កហាបតังសមាទិយាមិមុសាវាទាវេរមណីសក្កហាបតังសមាទិយាសុរាមេរយមជ្ជបមាតតហានាវេរមណីសក្កហាបតังសមាទិយាមិសុរាមេរយមជ្ជបមាតតហានាវេរមណីសក្កហាបតังសមាទិយាមិមនិបញ្ចសក្កហាបតិនិសាធុកังកតវាអបមាទេនៈនិច្ចកលំសមារក្ខេតពេអាមិហន្តេសិលេនសក្កតังយន្តេសិលេនភោគសម្បទាសិលេនណពុតังយន្តេតស្មាសិលังវិសោធយេសាធុសាធុសាធុពុទ្ធិយោគហលិតោទោសោពុទ្ធោកមតតังមមង្គធម្មិយោគហលិតោធម្មោកមតតังមមង្គសង្ឃិយោសោសង្ឃោកមតតังមមង្គឧកាសវិបត្តបដិព្យហាយៈសពសម្បត្តិសទ្ធិយាសពតុកហៈសពភយៈសពរោគៈវនិសាយៈប្រតាំងព្រੂធម្មង្គលង្គបពុតសម្ដេចជាម្ចាស់ព្រះជាគណៈបកករណាជាម្ចាស់សូមគោរពសូមសម្ដេចជាម្ចាស់ព្រះជាគណៈ
ព្រះករុណាជាម្ចាស់ចម្រើននៅព្រះបរិត្តដើម្បីជជ័យយមង្គលដើម្បីការពារបញ្ជៀននៅវិបត្តិគឺសក្តីអន្តរាយគ្រប់យ៉ាងនឹងបញ្ញាំងអាកាសសម្បត្តិទាំងពួងដើម្បីនឹងញ៉ាំងຕົកញ៉ាំងរោគញ៉ាំងភ័យទាំងអស់នោះឲ្យវិនាសបាត់ទៅអងកេរិសិខរតតេចន្ទលខេវិមានណេតិបេរាថេចគិមេតរវណកហនេកេហវាធម្មកេតេភុមមេចាយន្តតេវិយាខកន្ធពនិកេតថន្តាសន្តិកេយ៉ាងមុនិវរវចនាងសថវមេសនន្តធម្មសវណកាលោអាយំបតន្តធម្មសវណកាលោអាយំបតន្តធម្មបតន្តានរហតោសម្មាសម្ពុទ្ធោសនមោតសភគ្គវតោអរហតោសម្មាសម្ពុទ្ធោសនមោតសភគ្គវតោអរហតោសម្មាសម្ពុទ្ធោសង្ឃកេចាមិធម្មង សរណំ កេចាមិ សង្ឃំ សរណំ កេចាមិ ទុតិយំ ពពតថំ សរណំ កេចាមិ ទុតិយំទុតិយំបេសង្ឃាងសរណាងកេឆាមិតតិយំបេបតថាងសរណាងកេឆាមិតតិយំបេធម្មាងសរណាងកេឆាមិតតិយំបេសង្ឃាងសរណាងកេឆាមិទវេសញ្ចត្វេតសញ្ចសហសកេបញ្ចសតសហសានិណមិមិសរសាអហង្ទេសង្ធម្មញ្ចសង្ខញ្ចអតរេនិណមិមិហង្នមកាហន្វាសាពេឧបតវេអនេកាអន្តរាយាពេវេណាសន្តោអសេសតោសម្បទេបញ្ចបញ្ញាសតិសហសកេតសសតសហសានិណមិមិសិរសាអហង្ទេសង្ធម្មញ្ចសង្ខញ្ចអតរេនិណមិមិហង្នមការានុភាវេណហន្វាសាពេឧបតវេបេវេណាសន្តោអសេតោសម្បទេនវតរសតេអដ្ឋចតាលៃសសហសកេវេសតិសតសហសានិណមិមិសរសាហង្ទេសង្ធម្មញ្ញនិណមិមិហង្នមការានុភាវេណហន្វាសពេឧបតវេអនេកាអន្តរាយាពេវេណាសន្តោអសេសតំបដ្ឋាយតថាគតសតសបរមយតសឧបបរមយតសបរមត្ថបរមយបញ្ចមហាបរិចកេតសចរិយាបច្ឆមភវេកភិយ
កម្មណាងបតិអនចរិយាងពតិបាលាងកេមិរវិជ្ជាយ៉ាងសាពញ្ញតញ្ញានបដិវេធាងនវលកតរធម្មទសាពេបិមេបតកនេអវជិតវាវេសរយាតិសុបការន្តរេករន្តោអាយាស្មាអនន្តេធេរវិយការិញ្ញចតង ឧបតបេត្វាកោដិសតសហសេសចកវាលេសទេវតាយាសានំបដកនហន្តយញ្ចវេសរិយំឯកសម្ពតន្តវិធម្មបយ៉ាងខបមន្តរធិបេសិបរតន្តំភណមិហេតពុតានិសមាកតានិភមិយនិវាយានិវាអន្តលខេតថាគតង្ទេវមនសពចិតង្ពតង្គសវាទេហន្តយានេតពុតានិសមាកតានិភមិយនិវាយានិវាអន្តលខេតថាគតង្ទេវមនសពចិតង្គធម្មំនមាសានិសមាកតានិភមិយនិវាយានិវាអន្តលខេតថាគតង្ទេវមនសពចិតង្គសង្ខេនមាសាមសវតិហន្តោសហសមបិណេមេតសាវតន្តង្គ្រេមេខលង្ឧទិតករសសេនមិរង្ទានិតិធម្មវិធិនិមភវតតេចយមង្គលានិមិរិយតេរេកមភិយាចិត្តសបរតង្គរម្បណាលវកមកមតតយាខង្ខន្តិសតន្តវិធិនិចិត្តវាមុនន្តតន្តេចសនិណាលាកិរង្កចវរង្កតិមតពោតង្ទាវៈកិច្ចកមសនៃវសតិរណន្តំវសេកវិធិនិចិត្តវាមុនន្តតន្តេចសាពវតតេចយមង្គលានិអខតខតកមតហតសតិរណន្តំកុលិមាលវន្តង្កទេពិសង្កតមនោចិត្តវាមុនន្តតន្តេចសាពវតតេចយមង្គលានិកតវានកតមុតរង្គវកេបនៃយាចិញ្ចាយតចវចនង្គនសម្មវេទិនិចិត្តវាមុនន្តតន្តេចសាពវតតេចយមង្គលានិសាចាងវិហាយមតិសាចកវាតកេតងវាទិបិរោបិតមនង្គតិអញ្ញវតិបច្ចលិតោចិត្តវាមុនន្តតន្តេចសាពវតតេចយមង្គលានិនន្តបណន្តពុជកេងវិពុទ្ធងមហិទ្ធងបតិរទ្ធិរពុជកេនតមិបយន្តអត្ថបតិសវិធិនិមចសាពវតតេចយមង្គលានិតគីហតតពុជកេនសតតហតង ប្រមាំង វិសតចិត្តមេតិបកាពិធានញ្ញាណកតេនវិធិនិយម
ជាសាពវត្តតេជាយមង្គលានិឯតាបិបត្តិជាយមង្គលអត្តគិតាយោវាចនតនតនេសរតេមតន្តេហេតវនន្តេកវិវិធៀនិមកខាងសកខាងអតិកមេយនរសបញ្ញោសានង្ជយោហតបរាជិតោមិរសេនាអភេកន្តាសមន្តាទ្វេតសយោចនេខន្តមេតាអតតានាវតថងសេតវាសាសរន្តតបច្ចៈខងវិសោធយិបរិយាបណ្ណាទិសោឋានង ហេតាយចសុខាយចពតកេចង វិសោធេត្វាបរតន្តំ នាមិហេធិបលបតតបច្ចេកានัญចយំពលំអរហន្តានัญចតេចេនរខង ពន្ធាមិសពិសោថាហេតាយសាបបានិនាងពុរេតវាបារមីសាពាបតសម្ពុធិមតមងអេតេនសាចវៃចេនហនតតេចយមង្គលំមូលេសកចានណនទេវតនោអេវាងទ្វាងវិជយោហោហិជយាសិជយមង្គលេអបរាជិតបាលង្កេសីសេបថវិបកករេអកេបតោបមោតតិសនៈខតទាំងសមង្គលាំងសពភិតាំងសហតតតាំងសកេណោសមហតចសយតថាងប្រមមចារីសពតេកេណាងកាយកម្មងវាចាកម្មងបតេកេណាងមនោកម្មងបនិទេតេបតេកេណាបតេកេណានិកតវានលភន្តតេបតេកេណេធកកសិរិវត្តកយសវត្តកបលវត្តកវណ្ណវត្តកសកវត្តកហនសពតិតករកភយាវេរិយសកសតតចបតវិអនេកអន្តរាយាពវិនាសនលិបិសតពេកយ៉ាងសកខាងពលាសិរីអាយចវណ្ណចភកខាងវត្តិចយសវាសតវាសាចអាយចជីវសតិភវន្តុតេសាទហុសាទហុសាទហុទិបដាទាំងឡាយក្នុងសែនកោតចក្រវាលតែងទទួលយកនៅអញ្ញានៃព្រះបរិត្តឯណាម្យ៉ាងទៀតព្រះបរិត្តឯណាតែងយ៉ាង23ប្រការដែលកើតអំពីរោគនិងអមនុស្សនិងទុរភិក្ខឲ្យដល់រធានបាត់ទៅដោយបរហាអាកាសបពតវណ្ណភូមិកាំងគីមហាសមុទ្រាអរខកាទេវតាទេវតាទាំងឡាយជាអ្នករក្សាដោយយកចិត្តទុកដាក់ដែលឋិននៅក្នុងអាកាសបរពតនវឋានភូមិឋាននិងទលាសមុទ្រសទិយតមហេនុរខន្តោចូលវិបាច់ថែរសាកូនប្រុសស្រីទាំងពីរលោកមេបាទាំង4ញាតិមិត្តឆ្ងាយចិត្តទាំងអស់បានសុខបានចម្រើននៅអានុភាពនៃព្រះបរិត្តនុវងអនុញ្ញាតកូនទាំងពីរកូនបានឱកាសប្រគេនទេយ្យទានចំពោះសម្តេចជាម្ចាស់ទី1គឺសម្ដេចព្រះមេគុណបន្ទាប់ជាប់ហើយគឺសម្ដេចតាមឋានានុក្រមទេណាជាញកូនកាកូនណាកាកូន
ែកគេនឹងសម្ដេចលិទ្ធជង្គង់ចុះសម្រួលអរិយាបទអូទទួលទទួលបងអង្គលទាំងពួងចូលមានដល់អ្នករាខន្ធសាពតិវតាសូមទេវតាទាំងអស់បីបាយរសានៅអ្នកសពពុទ្ធានុភាវេអ្នកដោយអនុភាពនៃប្រពតជាម្ចាស់សពធម្មាអនុភាវេអ្នកដោយអនុភាពនៃព្រះធម៌ទាំងពួងសពសង្ឃាអនុភាវេអ្នកដោយអនុភាពនៃព្រះសង្ឃទាំងពួងសទាសោតថៃភវន្តស្ដីទាំងឡាយចូលមានដល់អ្នកឲ្យបានសពកាលសពវេលាសាទហុសាទហុសាទហុសុំជូនមគ្គផលចំពោះទៅតាមមេត្តាបៃតាគុណគ្រូឧបជាយាចាគុណញាតិការប្រំពីសន្តានជីដូនជីតារន់នៅក្តីណាលោកម្ចាស់ចៃតានសុំជូនមគ្គផលកុសលកានកានសំសុខសែនសានដល់ឋានគុតទុកយ៉ាងកញ្ញកុសលកម្មំកតបព្រៀងកិរិយាមគ្គមកាយេនវិជាមគ្គនសាទិតសេកតាងយេសត្តាសញ្ញិណោអតិយេចសត្តាអសញ្ញិណោកតាងបុញ្ញផលំមៃហង្សាពិភិយគីភវន្តតេយេតាំងកតាងសវិតិតាំងតណាងបុញ្ញផលំមេយាយេចតាតនជាណន្តទេវាកានតវានិវេតយងសពេលោកំហិយេសត្តាជីវា
ន្តាហារហេតុកាមិត្តនិញ្ញាងភោជនាងសាពេលិភន្តមមច្ចតសាតេជយោសុខោសទ្ធិលិភូភវន្តុទេខ្ញុំបការណាខ្ញុំបាទសូមថ្លែងអំណរប្រគុណយ៉ាងជ្រាលជ្រៅចំពោះប្រវត្តិមានសម្ដេចជាអម្ចាស់ព្រះរាជគណៈបការណាជាម្ចាស់ក្នុងកិច្ចមង្គលប្រកបដោយអ្នកខត្តរិទ្ធ